បងប្អូនមានឆ្ងល់អត់ឆ្ងល់ថាច្នៃយើងអត់ទាន់គ្រប់គោលការណ៍ទេប៉ុន្តែហេតុអីមាន ad នៅលើវីដេអូតើការចេញ ad បែបហ្នឹងយើងអាចរកចំណូលពី YouTube បានឬក៏អត់អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបកស្រាយចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតែមុននឹងឈានចូលដល់ការបកស្រាយខ្ញុំសូមពរពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចចូល Subscribe YouTube ខ្ញុំម្នាក់មួយផងដើម្បីរាល់ពេលដែលខ្ញុំផុសវីដេអូទៅគឺបងប្អូនបានឃើញមុនគេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅស្ដាប់ទាំងអស់គ្នាហើយកុំភ្លេចស្ដាប់ពីដើមរហូតដល់ចប់អូខេ let's go សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជា Channel YouTube របស់ខ្ញុំដែលមាន Subscribe 46នាក់ហើយវីដេអូរបស់ខ្ញុំផុសមួយថ្ងៃគឺមានអ្នកមើល128 view អញ្ចឹងនៅពេលដែលខ្ញុំយកទូរស័ព្ទផ្សេងមកមើលគឺវាមានពាណិជ្ជកម្មនៅលើវីដេអូរបស់ខ្ញុំអញ្ចឹងត្រង់នឹងហើយដែលបងប្អូនតែឆ្ងល់ថាពេលដែលចេញ ad អញ្ចឹងមានគេ click ad នឹងនៅលើវីដេអូរបស់យើងតែយើងទទួលបានចំណូលឬក៏អត់ការពិតពុកម៉ែបងប្អូនទាំងគ្នាការចេញពាណិជ្ជកម្មអញ្ចឹងយើងអត់ទាន់រលួយបានទេចេញពាណិជ្ជកម្មអញ្ចឹងដោយសារអីដោយសារ subscribe យើងអត់ទាន់គ្រប់ម៉ោងយើងក៏អត់ទាន់គ្រប់ដែរអញ្ចឹងគឺអត់អាចរលួយបានទេមកកាក់ម៉ាស៊ីនក៏ខ្ញុំអត់ទទួលបានដែរអញ្ចឹងសំណួរមួយទៀតដែលបងប្អូនតែឆ្ងល់ថាហេតុអីបានជា ad វាមកចេញនៅលើ channel យើងដែលអត់ទាន់ស្នើរលួយអញ្ចឹងគឺសំណួរនេះខ្ញុំសូមបញ្ជាក់បងប្អូនថាដោយសារតែឧទាហរណ៍មួយចុះបងប្អូនឧទាហរណ៍ថាមាន channel មួយដែលបង្ហោះចម្រៀងមុនគេចម្រៀងហ្នឹងគឺជាចម្រៀង original អញ្ចឹងនៅពេលដែលបងប្អូនចូលទៅទស្សនានៅ channel ផ្សេងមានបទនឹងដែរដែលផុសក្រោយ channel ហ្នឹងដល់ពេលដែលបងប្អូនចុចមើលទៅមានពាណិជ្ជកម្មអញ្ចឹងនៅពេលដែលគេคลิกពាណិជ្ជកម្មហ្នឹងគឺប្រាក់ចំណូលដែលគេទទួលបានហ្នឹងគឺបានទៅលើម្ចាស់ដើមអញ្ចឹងយើងដែលយកវីដេអូគេទៅផុសហ្នឹងគឺអត់ទទួលបានចំណូលទេបាទដោយសារថាវីដេអូខ្ញុំធ្វើរៀងក្រោយគេអញ្ចឹងគេធ្វើមុនគេអាចនឹងវាអាចពាក់ព័ន្ធទៅនឹងវីដេអូគេអ្នកនរគ្នាវីដេអូ TikTok រកលុយបានហើយមែនហ្នឹងអញ្ចឹងមានបងប្អូនដែលគាត់ធ្វើមុនខ្ញុំអញ្ចឹងវាចេញពាណិជ្ជកម្មវាស្តៀងអញ្ចឹងត្រង់ហ្នឹងសង្ឃឹមថាបងប្អូននឹងយល់កន្លែងហ្នឹងហ្នឹងហើយបងប្អូនទាំងអស់គ្នាគឺមានប៉ុណ្ណឹងឯងចម្ងល់ដែលបងប្អូនតែងតែឆ្ងល់ហ្នឹងអញ្ចឹងមិនបាច់តន់សង្ឃឹមមិនបាច់តន់លេបទឹកមាត់ថាយើងអាចរកចំណូលបានទេអញ្ចឹងអូខេហ្នឹងហើយគឺមានប៉ុណ្ណឹងឯងចាំជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត Goodbye